វាយបកវិញភ្លាមភ្លាមថៃចោតកម្ពុជាផ្ទុះ5គ្រាប់ក្នុងខេត្តឧត្តរមានជ័យកម្ពុជាថាព័ត៌មានមិនពិតថៃប្រឌិតទៀតហើយប៉ុន្មានថ្ងៃមុនថៃប្រើល្បិចចោតប្រកាន់កម្ពុជាបាញ់ជាបន្តបន្ទាប់តាមរយៈកាសែតនៅក្នុងស្រុករបស់ខ្លួនប៉ុន្តែមិនបានផលស្រាប់តែថ្ងៃនេះថៃប្រើទំព័រ page Facebook ផ្លូវការរបស់អ្នកនាំពាក្យកងទ័ពជើងគោកថៃបន្តចុះផ្សាយព័ត៌មានមិនពិតប្រឌិតលាបពណ៌ចោតប្រកាន់កម្ពុជាក្នុងចេតនាបង្កភាពតានតឹងតាមព្រំដែនដោយសេចក្តីស្រេកឃ្លានសង្គ្រាមមិនឈប់សោះប្រឹងបន្តប្រឌិតថាលឺស្នូគ្រាប់កំភ្លើងផ្ទុះ5គ្រាប់ហើយចោទថាកម្ពុជាជាអ្នកបង្កប៉ុន្តែកម្ពុជាឆ្លើយបកវិញភ្លាមៗថាមិនបានបាញ់នេះបើតាមអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាការឆ្លើយតបបន្ទាន់នេះធ្វើឡើងបន្ទាប់ពី page របស់ក្រុមអ្នកនាំពាក្យកងទ័ពជើងគោកថៃនៅថ្ងៃទី22ខែឧសភាឆ្នាំ2026នៅវេលាម៉ោង10:40នាទីបានចុះផ្សាយថាលឺសូនៅស្នូផ្ទុះអាវុធ5គ្រាប់នៅតំបន់ភ្នំបាក់ស្ថិតនៅក្នុងភូមិសាស្ត្រក្រុងសំរោងខេត្តឧត្តរមានជ័យនិងបានចោទប្រកាន់មកលើកងកម្លាំងកម្ពុជាថាជាអ្នកបង្កនៅហេតុការណ៍ខាងលើនេះក្រសួងការពារជាតិកម្ពុជាបានចាត់ទុកការផ្សព្វផ្សាយខាងលើជាព័ត៌មានមិនពិតនិងជាការមួលបង្កាច់ក្នុងចេតនាបង្កការភ័ន្តច្រឡំបំភាន់សាធារណមតិនិងបង្កភាពតានតឹងតាមព្រំដែនក្រសួងការពារជាតិកម្ពុជាមិនអាចទទួលយកបានឡើយចំពោះការផ្សព្វផ្សាយព័ត៌មានមិនពិតម្ដងហើយម្ដងទៀតពីសំណាក់យោធាថៃនិងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកថៃដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសកងយុទ្ធពលខេមរៈភូមិន្ទក៏ដូចជាធ្វើឲ្យប៉ះពាល់ទៅដល់ជំនឿទុកចិត្តគ្នាទៅវិញទៅមកអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាអំពាវនាវឲ្យភាគីថៃបញ្ឈប់ជាបន្ទាន់នៅព័ត៌មានមួលបង្កាច់ទាំងនេះជាបន្ទាន់ហើយត្រឡប់មកគោរពនិងអនុវត្តឲ្យបានម៉ឺងម៉ាត់ពេញលេញនិងដោយស្មោះត្រង់សុចរិតនៅខ្លឹមសារនៃសេចក្តីព្រាងទាំងឡាយដែលបានឯកភាពគ្នាកន្លងមកជាពិសេសអនុលោមតាមចំណុចទី8នៃសេចក្តីថ្លែងការណ៍រួមនៅថ្ងៃទី27ខែធ្នូឆ្នាំ2025ស្តីពីការប្រឆាំងទៅនឹងព័ត៌មានក្លែងក្លាយដើម្បីកសាងទំនុកចិត្តទៅវិញទៅមកនិងបរិយាកាសអំណោយផលដល់ការដោះស្រាយជម្លោះដោយសន្តិវិធីស្របទៅតាមច្បាប់អន្តរជាតិនិងសន្ធិសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរឆ្លៀតក្នុងឱកាសនេះរាជរដ្ឋាភិបាលនិងក្រសួងការពារជាតិកម្ពុជានៅតែបញ្ជាក់ពីការបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់ស្មោះត្រង់និងសុចរិតក្នុងការគោរពអនុវត្តយ៉ាងពេញលេញនិងខ្ជាប់ខ្ជួនបំផុតនៅសេចក្តីប្រកាសរួមនៃកិច្ចប្រជុំពិសេសលើកទី3នៃគណៈកម្មការព្រំដែនទូទៅកម្ពុជាថៃ GBC នៅថ្ងៃទី27ខែធ្នូឆ្នាំ2025សេចក្តីថ្លែងការណ៍រួមស្តីពីកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃនៅថ្ងៃទី26ខែតុលាឆ្នាំ2025និងកិច្ចព្រមព្រៀងពាក់ព័ន្ធផ្សេងផ្សេងទៀតដើម្បីឆ្ពោះទៅរកការដែលប្រសើរឡើងវិញឆាប់រហ័សនិងការវិលត្រឡប់រកប្រក្រតីភាពសន្តិភាពនិងស្ថិរភាពយូរអង្វែងខ្ញុំឈួននេគ្រី MHJ TV។